ជាថ្មីម្ដងទៀតខ្ញុំសូមគោរពបងប្អូនជនរំជិតមិត្តអ្នកស្ដាប់ចំពោះរឿងពាក្យថាថោកអីនឹងថោកអីនឹងដៃថ្លៃអីនឹងមាត់ហ្នឹងខ្ញុំសរុបសេចក្តីមកគឺថាបើសិនណាជាបុគ្គលមួយដែលមានការអប់រំសីលធម៌ខ្ពស់គាត់បានធ្វើអំពើមួយខុសហើយស្រាប់តែគាត់យល់ឃើញថាគាត់បានធ្វើអំពើហើយអំពើនោះខុសហើយគាត់ត្រឡប់មកជាការសុំទោសដោយសុទ្ធចិត្តអានេះផ្នែកសិលធម៌គាត់បានរួចហើយដូចខ្ញុំបាននិយាយអញ្ចឹងថាផ្នែកសិលធម៌គាត់បានរួចហើយក៏ប៉ុន្តែបើសិនណាជាគាត់យកអាគំនិតថោកអីនឹងដៃថ្លៃអីនឹងមាត់ហ្នឹងទៅកន្លែងជាការធ្វើដើម្បីប្រយោជន៍បុគ្គលខ្លួនឯងដោយអំពើទុច្ចរិតគេហៅសុចរិតភាពនៅក្នុងខ្លួនហ្នឹងវាអត់មានវាមានតែទុច្ចរិតនៅក្នុងខ្លួនហ្នឹងគឺថាខ្លួនចង់ធ្វើអីមួយដើម្បីសម្រេចគោលដៅរបស់ខ្លួនទៀតហើយសម្រាប់គោលដៅសម្រាប់បុគ្គលខ្លួនទៀតហើយអានោះដែរអាថោកអីដៃអីថ្លៃនៃងមត់នេះវាប្រើខុសណាបើសិនណាជាយើងយល់ឃើញថាយើងបានធ្វើអីខុសដោយសុចរិតទីមួយអាធ្វើអីខុសហ្នឹងឧបមាថាយើងធ្វើនយោបាយឧបមាថាដូចប៉ុលពតចឹងប៉ុលពតវាធ្វើនយោបាយវាមានកម្រិតថាវាប្រងស្នេហាជាតិណាពីព្រោះវាមើលឃើញសង្គមនឹងជិះជាន់តាមទ្រឹស្ដីលេនីនថាសង្គមវាជិះជាន់ហត់ឈាមគ្នាពេកអញ្ចឹងតាមកម្រិតរបស់យើងយល់ឃើញថាយើងចង់បំបត្តិវណ្ណៈពីក្នុងសង្គមស្រាប់តែពេលយើងធ្វើទៅវាប្រឆាំងជាមួយនឹងសច្ចធម៌ព្រោះថាមនុស្សកើតមកវាមិនស្មើគ្នាវាមានខ្ពស់វាមានទាបវាប្រឆាំងជាមួយនឹងសច្ចធម៌តែវាប្រឆាំងជាមួយនឹងសច្ចធម៌ដែលជាច្បាប់ធម្មជាតិហើយយើងមិនអាចធ្វើអីខុសបានទេយើងមិនអាចទៅដល់គោលដៅបានទេអាកម្រិតនឹងយើងធ្វើខុសហើយថ្ងៃក្រោយដូចជាប៉ុលពតដូចជាលីនីនឬក៏អ្នកណាមួយដែលគាត់ធ្វើហើយខុសគាត់មកសុំទោសអានឹងជាស្មារតីជាសិលធម៌គាត់បានរួចចាកហើយប៉ុន្តែជាផ្លូវច្បាប់គឺគាត់នៅតែជាប់អញ្ចឹងទៅតាមច្បាប់ប៉ុន្តែនៅច្បាប់ប្រទេសខ្លះដូចខ្ញុំនិយាយខាងដើមហ្នឹងថាដោយសារគេយល់ពីតម្លៃនៃគុណធម៌នៃការសុំទោសគេត្រូវសម្រាលទោសប៉ុន្តែមួយទៀតឧទាហរណ៍ថាគាត់ធ្វើហ្នឹងគាត់ដឹងខ្លួនគាត់ថាទុច្ចរិតហើយឧបមាថាគាត់កេនគេទៅបាតកម្មគាត់ធ្វើនេះធ្វើនោះដើម្បីឲ្យចេញជាបុគ្គលនិយមហើយគាត់យកឈាមគេគាត់យកកម្លាំងគេដើម្បីសម្រាប់បំណងផ្ទាល់ខ្លួនក្នុងទិសដៅទុច្ចរិតតាំងពីពេលដែលគាត់ធ្វើដោយពលពតវាធ្វើដោយសុចរិតប៉ុន្តែអាទស្សនវិស័យនោះវាខុសដល់ពេលមានមនុស្សខ្លះទៀតដឹងខ្លួនថាទុច្ចរិតហើយនៅតែធ្វើអាហ្នឹងគាត់នៅតែសុំទោសបានដែរពេលដែលដឹងខ្លួនថាអូអញ្ចឹងហើយខុសហើយយើងត្រូវតែសុំទោសអញ្ចឹងក៏រួចផ្នែកស្មារតីដែរគឺជាគុណធម៌របស់មនុស្សដែលមានការអប់រំខ្ពស់ដដែលយើងធ្វើអ្វីមួយកាលពីដំបូងដែរគឺយើងប្រើភាពទុច្ចរិតដើម្បីប្រយោជន៍ផ្ទាល់ខ្លួនចាប់តដល់ថ្ងៃនឹងមួយចាប់យើងនឹកឃើញថាអំពើអស់ហ្នឹងវាខុសយើងចាប់ដើមសុំទោសភ្លាមប៉ុន្តែយើងត្រូវត្រួតពិនិត្យមើលអត្តកម្មភាពសុំទោសហ្នឹងពិតជាសុំទោសដោយសមានចិត្តរបស់យើងមែនឬអត់បើថាជាសមានចិត្តនៃការសុំទោសហ្នឹងជាការសុំទោសចេញផុសពីដួងចិត្តមែនយើងត្រូវសុំទោសប្រជាប្រដ្ឋមិនធ្វើទៅសុំទោសអ្នកដឹកនាំទេទៅសុំទោសប្រជាប្រដ្ឋពីព្រោះយើងបានធ្វើខុសចំពោះគាត់ក៏ប៉ុន្តែយើងទៅសុំទោសរដ្ឋាភិបាលនៅពេលដែលរដ្ឋាភិបាលទៀតហើយអានឹងវាមិនមែនទេវាចូលក្នុងល្បិចកលតតិចទៀតហើយតែល្បិចកលតតិចឯអាដុំចិត្តនោះវាអត់មានលំនឹងទេសកម្មភាពក៏ដោយពាក្យសម្ដីក៏ដោយវាអត់លំនឹងទេយើងតាមដានមើលទៀតអញ្ចឹងបានខ្ញុំថាការរួបរวมជាតិនឹងវាជារឿងត្រឹមត្រូវហើយវាល្អហើយដែលគោលដៅក្នុងការរួបរวมជាតិក៏ប៉ុន្តែចំពោះបុគ្គល1 2 3 4 5ក៏ដោយដែលធ្លាប់មានអរិភាពមានទំនាស់គ្នាក្នុងបដិដាមចិត្តយ៉ាងជ្រៅការកសាងភាពទុកចិត្តមួយគ្នាវិញមិនងាយទេវាតតតបុគ្គលទាំងសងខាងត្រួតពិនិត្យលើសកម្មភាពខ្លួនឯងដោយស្មោះសរថាខ្លួនពិតជាមានចេតនាចង់ឲ្យមានមិត្តភាពដ៏ស្មោះត្រង់មួយកើតមែនឡើងឬអត់ខ្លួនត្រួតពិនិត្យជាប្រចាំឧទាហរណ៍ថាយើងធ្លាប់មានប្រពន្ធមួយដែលផិតយើងមានអាគេហៅភ្នត់កំណត់ក្នុងចិត្តយើងវាដាមធំហើយដល់ពេលយើងឆ្លោះគ្នាបែកបាក់គ្នារាប់ឆ្នាំដល់ពេលយើងត្រូវមកវិញมันងាយកសាងអាភិបទុកចិត្តនឹងបានទេឲ្យតែប្រពន្ធដែរយប់បន្តិចយើងនឹកឃើញដល់កន្លែងនោះទៀតអញ្ចឹងប្រពន្ធត្រូវគាត់ត្រូវដឹងខ្លួនថាគាត់មិនត្រូវធ្វើរឿងនឹងទៀតទេតាំងពីសកម្មភាពតាំងពីពាក្យសម្ដីរបស់គាត់ត្រូវជៀសឆ្ងាយឲ្យតែគាត់មានគំនិតថាគាត់នៅតែធ្វើអញ្ចឹងដដែលក៏ប៉ុន្តែគាត់ប្រើពាក្យសម្ដីប្រើសកម្មភាពបិទបាំងវាអត់ចិត្តពីព្រោះវាជាសច្ចធម៌អ្វីដែលមាននៅក្នុងចិត្តវាត្រូវតែចេញទៅវិញទៅតាមសកម្មភាពទៅតាមទឹកមុខទៅតាមពាក្យសម្ដីទៅតាមសកម្មភាពទាំងឡាយដូចខ្ញុំនិយាយហ្នឹងថាម្ដាយមួយដែលស្រឡាញ់កូនសកម្មភាពវារៀបរយទាំងហ្នឹងដល់ពេលយកកណីមួយវាប្រែខ្លួនធ្វើជាម្ដាយមកចិញ្ចឹមកូនហ្នឹងកូនហ្នឹងសង្កេតឃើញភ្លាមទឹកមុខដោយសកម្មភាពដោយយួរកូនអូសដៃទៅលិចកាត់សកម្មភាពរស់ស៊ីគឺអត់អាច
គឺអត់អាចបាំងបានទេអ្នកនយោបាយគាត់មិនព្រមជឿថានោះជាសច្ចធម៌អ្វីដែលមាននៅក្នុងចិត្តត្រូវតែចេញមកវិញទៅតាមសាច់ដុំជាសច្ចធម៌គាត់មិនព្រមទទួលកន្លែងហ្នឹងហើយគាត់ថាប្រជាប្រដ្ឋគាត់មើលមិនឃើញថាអ្នកដែលខ្មាស់បាបទោះបីគេមើលមិនឃើញណាយខ្លួនឯងមើលឃើញអាកន្លែងហ្នឹងខ្ញុំមានមិត្តភក្តិខ្ញុំកាលខ្ញុំនៅធ្វើកុនគេឲ្យគាត់លួចគេឲ្យគាត់យករឿងទៅឲ្យគាត់មើលដើម្បីឲ្យគាត់ទិញគាត់អត់ទិញទេគាត់លួចផូតូកូពីរបស់គេຕົកទៅហើយគាត់ថាគាត់អត់ទិញគាត់ឲ្យទៅគេវិញប្រហែលខែមកគាត់ប្រឡាក់រឿងហ្នឹងដល់ពេលគេទៅដឹងដល់រឿងគាត់ប្រើពាក្យថាម៉េចទេថាគេដឹងតែពី3នាក់ហ្នឹងអាមិនដឹងច្រើនយើងលួចចឡងរបស់គេអ្នកមិនដឹងច្រើនអ្នកដែលមានហេរិមានការខ្មាស់បាបសូម្បីតែគេម្នាក់ដឹងគេម្នាក់មិនដឹងអ្នកណាមិនដឹងដឹងខ្លួនឯងអត់ធ្វើទេតែអ្នកនយោបាយសពថ្ងៃអត់អញ្ចឹងចាប់ដើមណាអាវិធីនឹងអានឹងគឺខ្ញុំនិយាយថាផោមក្នុងទឹកហ្នឹងចាប់ដើមផោមហ่ะរួចហើយថាគេអត់ស្អុយមែនទេវាគ្រាន់តែត្រូវការរយៈពេលមួយអ្នកនយោបាយត្រង់កន្លែងហ្នឹងច្រើនណាឥឡូវហ្នឹងគាត់ថាប្រជាពលរដ្ឋមិនទៅតាមដាននយោបាយអត់ដឹងគាត់ភូតអ្នកដឹងទៀតអានឹងតាមទ្រឹស្ដីបោករបស់លោកម៉ាក់ស្យ៉ាវេលីដែលគាត់ជាអ្នកដែលបង្កើតទ្រឹស្ដីបោកឲ្យអ្នកនយោបាយគាត់ថាមិនខ្វះទេមនុស្សដែលអាចឲ្យយើងបោកបានណាអ្នកដែលមើលទ្រឹស្ដីហ្នឹងច្រើនណាប្រើតាមម៉ាក់ស្យ៉ាវេលីហ្នឹងហើយបន្តែជាសច្ចធម៌កាលណាសង្គមមួយមានការអប់រំឲ្យប្រជាពលរដ្ឋនឹងមានការអប់រំខ្ពស់អ្នកនយោបាយដែលមានកម្រិតសិលធម៌ទៀតมันអាចរស់នៅក្នុងសង្គមនឹងបានទេត្រង់ចំណុចនឹងដែលគោលដៅរបស់យើងដើម្បីឲ្យមេដឹកនាំដើរត្រង់ផ្លូវយើងត្រូវអប់រំយើងត្រូវវែកញែកអានឹងគេហៅទង្វើប្រកបដោយគោលដៅខ្ញុំចង់និយាយមួយទៀតរឿងលោកសរមក៏សួរថាអារឿងយើងអត់ខុសសោះហើយចាប់តែគេទៀមទាឲ្យយើងសុំទោសសួរថាតើការសុំទោសហ្នឹងក្នុងផ្នត់គំនិតក្នុងទស្សនៈក្នុងអារម្មណ៍របស់យើងវាពិតជាបង្ហាញនៅការគោរពមែនឬអត់តាមទស្សនៈដែលយើងពិចារណាដល់កម្រិតគេហៅគតិបណ្ឌិតហ្នឹងណាខួរក្បាលដែលពិចារណាជាប្រចាំហ្នឹងណាវាបកស្រាយវាបង្ហាញឲ្យយើងឃើញថាអាការសុំទោសការគោរពគឺវាចេញពីក្នុងដួងចិត្តធំចំណុចហ្នឹងឯងអ្នកធំគាត់ពុំដែលបានសង្កេតគាត់ពុំដែលបានធ្វើខ្លួនគាត់ឲ្យคล้ายខ្លួនទៅជាបុគ្គលដែលគួរឲ្យគោរពដោយគុណធម៌ដោយមនុស្សដែលចង់គោរពហ្នឹងគោរពពីក្នុងចិត្តដោយប្រពុតចឹងណាទោះបីអាគោរពរបៀបហ្នឹងទោះបីនៅពីក្រោយក៏គោរពពេលមិនឃើញមុខក៏គោរពពេលប្រពុតសគត់ទៅក៏គោរពអ្នកធំសពថ្ងៃគោរពតែពេលមានបុណ្យទេមានស័កទេមានយុហទេតែអត់បុណ្យណាគឺស្គាល់មុខអ្នកដែលនៅជុំវិញទាំងអស់ពេលដែលគាត់មានបំមានស័កអ្នកនៅជុំវិញដូចមនុស្សផាត់ម៉ាក់គេអញ្ចឹងមកមុខតែយើងអត់ឃើញមុនអត់ឃើញជាប់មុខអត់ឃើញអាចរុយអីទាំងអស់ស្អាតទាំងអស់ពីព្រោះសំដីផ្ទះលោកធំផ្ទះដែលអ្នកមានយុស័កបើកទ្វារដេកឡើងសុទ្ធតែជាកំរាលនៃបាច់ផ្កាគ្រប់ពណ៌ចម្រុះពណ៌គឺអ្នកដែលនៅជុំវិញហ្នឹងគេបានប្រយោជន៍គេប្រើពាក្យបច្ច័យបច្ចាទាំងអស់រហូតដល់បុគ្គលហ្នឹងស្ដាប់ពាក្យរិះគន់ស្ដាប់ពាក្យត្រឹមត្រូវឡើងបានពីព្រោះចិត្តរបស់គាត់ទំលាប់នឹងអាពាក្យនឹងហើយគាត់លឺអាពាក្យនឹងហើយអ្នកណាប្រឆាំងជាមួយគាត់បន្តិចគាត់ប្រតិកម្មហើយបើសិនណាជាគាត់ដឹងខ្លួនថាគាត់ឡើងគាត់ឡើងមោហៈបាំងមើលមិនយល់ការពិតអានឹងអត់អីទេព្រោះគាត់ដឹងប៉ុន្តែគាត់ឡើងហើយមោហៈបាំងការពិតហើយគាត់អត់ដឹងទៀតគាត់ថាគាត់គិតត្រូវទាំងអស់ចឹងហើយបានគាត់មើលមិនឃើញគុណធម៌ពិតដែលធ្វើឲ្យមនុស្សគោរពពីក្នុងចិត្តគាត់ទៀមទាឲ្យគេសំទោសនៅពេលដែលគេមិនដឹងថាខ្លួនខុសហើយអ្នកដែលសំទោសទៅទៀតបើសិនណាជាខ្លួនពិតជាពុំបានធ្វើអ្វីខុសណាខ្លាចអីសំទោសសំទោសហើយបញ្ជាក់ទៀតថាការពិតខ្ញុំពុំដែលមានបំណងធ្វើអីអាក្រក់ចំពោះលោកទេខ្ញុំពុំដែលមានគំនិតមើលងាយសន្តានចិត្តរបស់លោកទេគឺខ្ញុំគោរពលោកដោយក្នុងចិត្តស្រាប់តែទៅជាលោកទេចង់ឲ្យខ្ញុំត្រឹមតែប្រើកដាស់សុំទោសមកទៅលឹងចំពោះអ្នកមានការអប់រំខ្ពស់អាការសុំទោសហ្នឹងវាអត់មានតម្លៃអីធ្វើឲ្យទៅក្នុងចិត្តយើងអត់មានសុំទោសផងព្រោះយើងអត់ដែរធ្វើអីខុសផងអ្នកបុគ្គលទទួលក៏ត្រូវតែយល់បញ្ហាហ្នឹងដែរតើយើងពិតជាចង់ឲ្យគេសុំទោសដើម្បីបំបាក់មុខគេចំពោះអ្នកដែលមានការអប់រំខ្ពស់អត់ទៅបាក់មុខផងបាក់មុខមិនបើយើងអត់ដែរធ្វើអំពើអីខុសផងគេគៀបសង្កត់យើងឲ្យធ្វើអានឹងយើងត្រូវតែធ្វើទៅតាមនឹងអានឹងគេហៅថោកអេងដៃថ្លៃអេងមាត់ពីព្រោះក្នុងបំណងសច្ចរិតមានតែខ្លួនយើងទេដែលដឹងក៏ប៉ុន្តែអ្នកដែលបកកាយសង្កេតក៏ដឹងដែរបើយើងបកកាយសង្កេតយើងដឹងមកដូចខ្ញុំនិយាយមិនអញ្ចឹងថាបើយើងសុំក្នុងបំណងសច្ចរិតដែលយើងយល់ឃើញថាទង្វើរបស់យើងខុសហើយការសុំទោសហ្នឹងពុំមែនជាប្រយោជន៍ផ្ទាល់ខ្លួនទេគឺជាប្រយោជន៍សម្រាប់អ្នកដទៃការសុំទោសហ្នឹង
chỉ cả sống tốt và cọp để còn là thoát để dương phá phía thao thao anh đáy phái anh mọt bàn có phần tay bà sản chỉ dương phá tạ tích à khăn nóng đông chất bỏ dương nâng viêm mình là ô mình sát mình dù đi sẽ cả mặt phía phát chế mình dùa vì sẽ chạy thoa nơi cả co sang mất tập hiệp đó sẽ mọt ròn tiết cứ kê mình dùa thả kê mình ban sắc xa ông phí tầm lại này tu sản nạc bởi chía đại sắc xa ông phí thoa tầng lại để chia tầm lại thoa mà chết bất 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 các cơ sang mất tập hiệp mũi đại khoa bạch bạch dạng chờ rời khi mình vô khi mình đăng thà anh nứng tôi tập bọc cua chẳng phi nó smart strong này đã cầm nứt đã chất này nông ca vừa luôn ở bò sọt chẳng cai chẳng chất bù chất chết đống bên này chất dương bò sọt tất cả mọi thứ bò dương đừng ăn vì tự bò sọt mỏng chênh mỏng đừng ăn mỏng bản năng hơi mình đăng chỉ cơ sang mất tập hiệp đồ smart strong bàn rồi ọt phong vì mình nứt vì mình ăn mình tơ sang cái năng rồi mỏng à khuất bàn lục ọt bàn cho bơm mình được mình nhẹ đại khăn ông chết nơi tầm miền phật bót hồi chết ra tiệt thành đừng co sang mất tiệp đò rừng mò mùi mất tiệp đò rừng mò mùi xua thật tơi rồi chọn anh nứng á ai mưa khơi tơi tam bêl về lìa đang mình chả bắn trăm phu bọc cua đầm miền ca vị phía phu bọc hải bọc phá khi khơi thang phía lấy khi vị phía anh nứng á ban ban thoáng ở nhẹ vị phía qua đầm miền mùi mùi nhẹ vị phía tu sơn nặng mùi mùi lư tập tiệp ca này vô bài lư ấy cứ kê bờ mồ hải phò kết vị phía tam tầm lại này sẽ chặt thò đối với nhóm dây mạnh thà bò bột chẳng vì chọn thua thành cung mùi ở mà phía khuyên chẳng đại vì phải chăng chỉ mùi này chỉ bạc thò mà chết nó cứ thà mình đưa cát máu vì mình mà khuyên bị thò mà chết hay bò bột thái từ thưa ca không được dẹp về du rập rồi cho năm tới được không ti về phân khuyên đối xoa chẳng vì thưa ca du du tới việc đặt cái tôi cầm áo là bò na để ở thưa bò là cám việc đặt chân tới là bò na thưa bò là cám vì làm sạch đồng thông chân tới xong cắt tiêu bị lia mùi đồ du hay xong cắt lẹ khăn càng nghe mùi đồ du mà khuyên มนุษย์หนึ่งเมียนครัวกบาสมาคเนียหนึ่งเมียนตำรายกาสมาคเนียวิจิกาสมาสมัยประชังจมวยหนึ่งฉบับธรรมเจียท้องจำนวนหนึ่งหายมันจุกเจตเนี่ยนโยบายเตาตรวจเป็นนัดเลือดตัวสนะวิสัยดอกบกล้วนประกอบแต่ดอยสละท่อคือเมียนในท้ากาวิเพียนั้นประกอบแต่ดอยสัจจรัตเป็นนายยิ่งบานาสัจจรัตหนึ่งหายโดยยิ่งบานตมเนงหล่อจังบาร์กลมตกตมเนงหนึ่งเด็กน้องในขนมเคลียงย่อตมเนงหนึ่งตะลุ่นเนี่ยสายตามระยูทำไอจังชี้สัจจท่อเนี่ยนาก็ตะตัวได้ให้หายเอาไว้บ้านสิเนี่ยลวดตำหนิงทลายตำหนิงละอตำหนิงไอ้นั่งเกมียนจมเนื้อให้บัตรเนี่ยลวดตำหนิงมวยวิลวดดักให้เขาเกมียนโตเกมียนสตองเกมียนลวดเกมียนมวยตามแค่ตามน้ำบอลเกมียนเซ็งเซ็งเกมียนมวยน้ำปิ้งเกมียนโยชันเขาเยื่อเตอร์แข็งกระเฉงมวยแข็งบายมวยลวดตำหนิงนักบายนั่งให้ไอ้บ้านยื่นอ่างพี่พูดยื่นอ่างตำหนิงยื่นซอดสู้ท้าปีน่าดังถ้ายื่นดังมันคือไอ้ยื่นดังนั่งยื่นเยี่ยนถือน้องกะไรดักเมียนอนาดังเมื่อนาดังขวดนายืงที่ตัดติงตัดติงมันบ่อสดนะแต่ยืงกะเล็กเมื่อเต้าอุ้มมาหาเจ้าลุ่มตัดติงมวยอ่างแต่เมียนมวยเชิญกวัดลุ่มไอ้วายวันจับหวยไอ้เกี้ยยืงคืนงอกวัดดักตักเสียวคลายคลายเกี้ยปีไปดอไปดักตักสอดไอ้เกี้ยคลายคลายปีไปดอไปให้กึศลอยกินลือเหาะดักมียุนประมาณกระจบไอ้เกี้ยให้ดับปีจังต้องยืนท่าอ๋อมูลละท่านในการประลองเกี้ยนี้ทอนี้นะไงขอยุนชับกรุงเกี้ยดังให้เกี้ยดักเต้ไปเกี้ยดักเต้ดอลตามลานจังต้องดอกเป็ดดักเต้เจ้าตัดเตี้ยเต้กี่คืนจำเนินคลายคลายหรือกบควาคนควาจำนวนควาเองเต้เกี่ยมาต่อไหลบนกระทะบัดจังเต้แล้วกอดเสียจังกระทะโอ้ยประหารเจ็ดตามลานเต้ไอ้อดบ้านเมืองชั่วหนึ่งคอยนึกกี่รู้เจ้ไอ้บ้านมาดองปีดองจังตอนแต่ยูยูตะเกียดดังเนี่ยโยบายก็โดยขี้กวาดเธอเกี่ยจังให้กวาดคำทำรอแฮตพอลมากรอบท่าโอ้ยเจ๊ตีเจ๊ตีมาดองปีใบดองบุญเนาะจะเมื่อเนี่ยโยบายจังอดยูเอ้ผัวนี่เจี๊ยสัจท้อยูนังชาบกงเกทเลให้มนุษย์มีเหตุไรอตปะคืออัดอาถืนจังบาลเลยสมอกุลตีมวยเข้มสมบ่อใสอันปีท่าหัดเอาไว้บ้านจะยืงตรบังเรียนครูนยืงนังบังเรียนเนี่ยดอตเต้เอารู้นึกประกอบดอยประยาวแล้วประกอบดอยกูดาวได้กูดาวนุกคือเจียประยาวสำหรับเนี่ยดอตเต้หัดเอาไว้ยืงเธอสัวสั้นพัวตามตรุษใจบอกปุ๊บเธอสัตว์ตะสัวตะหัดเอาไว้หัดเอาไว้ปีพุทธศาสนาปุ๊บอบรมยืงเอายุลแมนเอาจำไงได้ประพุทธบานตรานั่นคือตราเรื่องให้เอาไว้ให้เอาไว้ให้เอาไว้ประพุทธดอกไฟรู้จักออกทางให้เอาไว้ให้เอาไว้บานจังให้เอาไว้บานเถื่อทวีจัดหล่อให้เอาไว้บานเถื่อเมียนปรุงวิเฮทัวบ่ปรุงวิเฮทัวนั่งฟื้นเหมือนแมนสูรายการเลยนะสตาสังกัดจัดต่างอ๋อเอาไว้ได้ครูนจังเถื่อกรักครูนสกัดจัดไว้ได้ครูนจังเถื่อมันหล่อครูนสกัดจัดนั่นลมบ่าน่ารู้เนยสกัดจัดแต่ละหุ่นจังที่ทวีตามจัดรู้จงคอยสลับโดยตะเนี้ยมีลำประหยอยเนี่ยในสกัดจัดนั้นสัตว์แต่เมียนเรื่องเบาสายเฮ็ดเอาไว้เฮ็ดเอาไว้ต้องออกเมนถ้าปุ๊บปัดได้หรือถ้ายื่นเธอจะถือตามอะไร
mình men đi ông bà tha thử thử tiền hết ở vậy ban này tha Phật ban sắc xa yul pi tùng vư mùi mùi đại Phật sắc xa khơi hời hai ban Phật ban thiệp chấm nư Phật ở vạn nâng chênh mò rư cả chẳng mấy Phật thằng chấm ăn sao vì về ngại ở chỗ nói nắng bà dương tự chết chùm rơi pi thoa Phật Phật dương thử tại về nhớ bày bày này là bỏ thoa Phật Phật nâng cứ tìm mùi Phật vì nấy thì pi cứ Phật ở vạn thì bây cứ ở đây là sạch chắc đã chết bạp thoa mà chết Phật ban trạc đăng chia snow này ở đây là sạch chắc có phân thái nhầm lược ở tầng năng tích cho nhầm lược tha Phật ở vị nấy cứ chia bằng nhạc tầng lái đại đạo ơi Phật ở bò rà sát khăn ông cá ạ nà vật riêng sốt Phật ở riêng sốt ở rây ở sạch chắc đại chạy bạp thòm chết đại bà Phật bán trạc đăng nhầm lược ưu tiêu hòa tha dương mà riêng khăn ông giả là dương mà riêng nơi giả là mùi dương căn cái điết tóc ơ cái điết giả phơi cái điết bích ấy cái điết mà đại ấy mà riêng nơi giả là mùi khú chăm cho bằng yên dưỡng nâng ra khiền chăm bằng riêng phi rương à rây à sạch chắc đại chế chế bạp thòm mà chết của Phật rạc đăng tôi chế chế bạp Newton chân tôi chế chế bạp đầm náu Archimedes anh chân tôi chế chế bạp Pythagore chân tới quạt rô khương chân dưỡng nâng riêng là lời vậy bắt nâng môn nâng riêng dưỡng thở đặc bà nhạc Phật là bà nhạc ấy cứ Phật là vị nấy ấy đại chế vị nấy xâm rạp biết là dưỡng riêng có máu chuộc rứa có tha ọt đi nẹ na để cướp búa thần cùi còi hay tập tập máu cùi khmer cùi từ một từ hay máu ở toàn máu một phần bờ sơn na chỉ khâu trầm đập này tí này anh từ chôn kẹo tu sắp từ ọt thở bật họ sẽ cùi mà chỉ hiên phong cùi mà chỉ hiên họ ở lại pê để riêng công an dây hay công nghiệp mưa kia công anh chẳng á na nút cứ sắp ta chia bớt vì này chia bằng nhát làm bấy đặt áo dương từ ọt kia nó riêng riêng là rây là sạch chặt đại chia bắp snow bắp bột á, cái lạnh nưng à, hay sập ngay dương từ chơi khnhi vào ban riêng rây là sạch chặt sao, nơi chua khnhi thoáng hướng, mấy bàn tóc anh, mấy bàn cái anh, mấy bàn bà son nưng tóc bài giúp ba này ót, hay bà son nưng đa bàn ba bà nút ba này ót, hay thơ vót thông chân thở ót, đã mua luôn anh nưng hiền nưng thở ót bên nơi tập thầm tập bột ảo bạt nưng vợ ô bột bột đã bảy nhạt nưng vợ ót ban rây là sạch chặt đại chia bắp cool bắp cầm pool bắp để phổ phất bàn trạc đắng nó ăn bàn riêng là nóng để phổ phất sắc xá ở squat anh nóng với ở châu là chầm lời từ nông xã nơi từ rừng co tang vọt thông nâng bàn bom này ăn nơi từ tận nâng vơi từ tận nâng với từ ruồi chân bàn tha ai chỉ lon to kia nấy nè cái mũi cái đọc trong chân nói nâng hay đã tam tu sơn nặng rồi bọc nhóm dương tha dương tử cái lùm o ca riêng sâu tam tử đây bọc phổ phất nâng ở chỗ ba làng mình mê riêng khỏi khỏi chết dương bài thở từ chết kia bị rừng ở rừng phất là bệnh nhát Phật vị này, Phật ở vát hay năng ở đây là sạch chạy, Phật ở bà nhát năng Phật vị này cho mùi kìa. Phật ở vát chìa xây, hay hạt ở vấy bàn dư dưỡng trâu chưa tam của Phật, đại Phật nì dây ông bị Phật ở vát. Phật ở vát đôi ốc rùm xa là thò, ốc rùm ở miền cát, rùm vi hiệt thò, bùm men chìa bạp xa nâu lê, bùm men chìa bạp thò mà chết, chìa ở đây là sạch chạy. Đại Phật bàn trạc đăng nực nông sạch nạp xây chết miền tê, Phật ở vát bà đôi ốc rùm xa là thò nê nực nông sạch nạp có miền này. Sát na Giêsu có đói, sát na Chám có đói, sát na Muslim có đói kìa miền. Có phân tay ả rây à sạch chạy đại chế chế bạp thòm là chết dương thờ hiếm nó không miền tê. Bà Phật tà tha quất tha. Tà tha quất bàn trạc đắng đòi kìa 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 nơi ta chua khnhi ta rung ban bát đa pẹt sa bay chương ban ót bong chập ôn trên chôn nơi thoáng nâng ta ruột nơi ta nâng ót nhân ta na ruột chi Phật bồ sát chương nơi thoáng chập nội nâng lấy chúng ta lọt mà vinh xua tha lấy xua ta hát ở với ban chỉ dương tới chỉ vật luôn nơi bạc cọp đại cô đại đại cô đại đại dương vậy tha chỉ vật bạc cọp đại cô đại bán lúc ra ta chỉ vật nóng cô đại nóng chỉ cô đại xâm rác và giỏi sừng cung từng mùn đại không miễn phu ở khối đại sừng cung hãy cùng xa chóp và giỏi tọt luôn tại tì ưu tiên hóa đối với Phật thám dưỡng thơ tầng vợ đôi khi bắt nằm viêm miên đặc nông luôn dưỡng tì chắc bắn của Phật áo tầm lại thông năng thật lưu sản đàn chất ưu mang thật nhóm co sang sản là mùi nhóm lượng tiên hóa thật nhóm co sang sản là mùi miên đặc nhóm mẹ mặt đăng thật tác nhóm co sang sản là nóng trong ở kê bàn trà là ọt bắt nát chì nhóm khăn ông sản đàn chất nhóm chọn co sang sản là phụ nhóm khơi phùm nâng ọt sản là nhóm chọn co sang nhóm miên sản đàn chất chọn co sang sản là nóng anh nâng chì sạch thì chìa bốn bốn anh nâng chìa sản đàn chất mọt thường vẫn bực nhom vừa khơi thà tề con ông phum nắng bạn co sang sờ lá anh nứng cái bọt thau để ăn chắc anh thơ chỉ thơ bon tới co sang sờ lá tới vẫn anh cho bàn sờ lật nào tề anh nắng bao cơ sần đan chất bao cơ nắng khuôn bị nhẹ tinh diệt bà khuôn bị nhẹ tinh diệt bên nhẹ tinh nhẹ lúa nó mà đây dương tinh lúa ấy ông mà ta lúa sai mà cho
มากะโล5000ខ្ញុំប្រាប់គេតាមកะโล5000ខ្ញុំលក់យកលុយមានបោកណាប្រាប់គេត្រង់លក់នោះថាខ្ញុំធ្វើបុណ្យខ្ញុំជួយលោកប៉ុន្តែក្នុងសន្តានចិត្តចង់បានវិញវិធីបោកមួយជាវិធីបោកមួយទាំងកន្លែងហ្នឹងប្រជាប្រដ្ឋត្រូវសង្កេតពួកព្រះបរមគ្រូនៃយើងថាស្អាតឬស្អាតក្នុងចិត្តអមនោគតិរបស់យើងនោះវាស្អាតហេតុអីបានជាយើងត្រូវរស់នៅប្រកបដោយគោលដៅខ្ញុំប្រៀបប្រដូចថាមនុស្សសពថ្ងៃដូចអង្គុយលើអាទិភ្លើងអញ្ចឹងអង្គុយលើអាទិភ្លើងហ្នឹងអាទិភ្លើងហ្នឹងបើកសរុបជ្រោះជ្រោះហ្នឹងគឺមរណៈសរុបជ្រោះនៅលើអាទិភ្លើងហ្នឹងគាត់តុបតែងធូផ្ទះធូសំបែងធូវិឡាគាត់ធំធំនៅលើហ្នឹងគាត់រៀបចំកលររៀបចំស្អីរៀបចំជីវិតគាត់អស់ចានៅលើហ្នឹងប៉ុន្តែអាទិភ្លើងកាលសរុបជ្រោះធ្លាក់ទាំងអស់ក្រំពេលដល់ផុតជីវិតក្រំទៅនឹងទាំងអស់ហើយសួរថាហេតុអីបានជាគាត់ដឹងថាធ្លាក់ក្រំនឹងហើយគាត់នៅតែប្រឹងកន្លែងហ្នឹងថាពីព្រោះគាត់ញៀននោះអាលោភៈទោសៈមោហៈនោះវាញៀននៅក្នុងចិត្តហ្នឹងវាដូចជាមនុស្សដែលមួយដែលជក់គ្រឿងញៀនអញ្ចឹងញៀនហើយដល់ពេលយើងដឹងថាជក់គ្រឿងញៀនមានទុកសួរថាគាត់ប្រាច់បានទេគាត់ប្រាច់អត់បានទេព្រោះគាត់សុបាយនឹងញៀនហ្នឹងមនុស្សសពថ្ងៃត្រង់ហ្នឹងដែលខ្លួនឯងអត់យល់ថាដំណើរឈ្មោះទៅរកអាជ្រោះមរណៈប៉ុន្តែខ្លួនលះបង់អាហ្នឹងលះបង់ទៅអត់បានសួរថាខ្លួនជាប់ចិត្តហ្នឹងមានទុកទេថាមានទុកដឹងដែរដឹងអញ្ចឹងបានមនុស្សដែលរួចចាកផុតអាការចង់បានហ្នឹងមើលទៅឃើញយើងវល់ទៅវល់មកថាមើលទៅដូចសត្វមមាញហើរចូលភ្លើងអញ្ចឹងយើងមើលទៅដូចសត្វមមាញហើរចូលភ្លើងព្រោះសណ្ដានចិត្តយើងជាមនុស្សដែលលះដែលផុតការចង់បានហើយសួរថាបើលះផុតការចង់បានទៅហើយសួរថាយើងរស់នៅគ្មានប្រយោជន៍អីសម្រាប់សង្គមហ្នឹងអញ្ចឹងសង្ងំសុខហ៎មិនមែនតាមកន្លងរបស់ពុទ្ធទៀតពុទ្ធពេលណាយើងស្គាល់ពីជីវិតពិតយើងស្គាល់ពីខ្លួនយើងពិតប្រកបទៅកើតសធាហ្មងដូចពុទ្ធអញ្ចឹងមហាសាលធ្វើគុណជាគុណប្រយោជន៍ធំបំផុតគឺរកធម៌84000បឋមកម្មជាសិលធម៌ជាអរិយសច្ចៈដែលជាច្បាប់ធម្មជាតិពុទ្ធរកឲ្យសម្រាប់ឲ្យមនុស្សទូទាំងសិក្សាស្រាវជ្រាវមើលឃើញទេមនុស្សដែលលះបង់ប្រយោជន៍ផ្ទាល់ខ្លួនវាធ្វើគាត់ធ្វើជាប្រយោជន៍សម្រាប់អ្នកដទៃធំមិនមែនត្រឹមតែពុទ្ធទេបុគ្គលណាក៏ដោយឲ្យតែមានការត្រិះរិះពិចារណានឹងដឹងថាជីវិតគឺត្រូវទៅតាមប្រកបតាមទិសដៅហ្នឹងមិនមែនប្រយោជន៍ផ្ទាល់ខ្លួនទេគឺប្រយោជន៍សង្គមឲ្យតែពិចារណាយើងឃើញមនុស្សអស់ចារនៅលើโลกឯងដូចអាប់រ៉ាហាំលីនកិនប្រធានាធិបតីសហរដ្ឋអាមេរិកទុកមកកំភ្លុះឲ្យប្រជាពលរដ្ឋដូចឥឡូវលុតធីងដូចមហាស្មគុណធីអ្នកដែលទុកទ្រឹស្ដីធំៗនៅលើโลกទាំងអស់សុទ្ធតែយល់ថាខ្លួនត្រូវប្រតិបត្តិបែបហ្នឹងឲ្យតែអ្នកសិក្សាត្រេះរិះពិចារណាឃើញផ្លូវហ្នឹងទាំងអស់ឃើញតែផ្លូវថាត្រូវតែមនុស្សត្រូវតែរស់នៅក្នុងកន្លងហ្នឹងទាំងអស់ប្រៀបប្រដូចជាមួយនឹងមនុស្សប្រៀបប្រដូចមនុស្សដែលរស់នៅពុំបានស្គាល់ខ្លួនឯងពុំបានស្គាល់ជីវិតពិតធ្វើប្រយោជន៍សម្រាប់តែខ្លួនឯងប្រៀបដូចជាកុមារម្នាក់កូនក្មេងម្នាក់ងាកើតមកឃើញពលឺថ្ងៃមិនតិចស្បទៅវិញហ្មងអត់យល់អីទាំងអស់កើតមកអាយុ70ឆ្នាំ80ឆ្នាំ90ឆ្នាំអត់មានយល់អីទាំងអស់ដូចកើតមកបើកភ្នែកយល់ស្គាល់ទៅវិញអញ្ចឹងអត់មានយល់ពីជីវិតយ៉ាងម៉េចទាំងអស់ធ្វើសឹកតែរឿងដែលខ្លួនឯងបានតុបតែងឡើងរួចដោះស្រាយតែបញ្ហានឹងអត់បានជួនកាលអាការដោះស្រាយបញ្ហានឹងវាធ្វើឲ្យបញ្ហាក្នុងសង្គមនឹងកើតមានឡើងអញ្ញែអញ្ញាយតែរឿងខ្លួនឯងនឹងអត់មានយល់អីទាំងអស់រហូតដល់ថ្ងៃស្លាប់ហើយសបាយនឹងធ្វើអញ្ចឹងទៀតពីព្រោះអីពីព្រោះវាអត់យល់ដល់ពេលយើងយល់ពីដំណើរជីវិតរបស់យើងពីធម្មជាតិរបស់ខ្លួនយើងច្បាស់លាស់កើតសធាហ្មងសធានឹងវាកើតខ្លួនឯងហ្មងមនុស្សឥឡូវទៅធ្វើបុណ្យមិនមែនកើតសធាទេគាត់ប្រាថ្នាសម្រាប់ជាតិក្រោយដល់ពេលមនុស្សដែលយល់ពីខ្លួនឯងកើតសធាដូចខ្ញុំនិយាយថាមន់វាកំពុងតែចឹកគ្នាដដែលដុំមាសណាមន់ស៊ីដុំមាសអត់កើតទេដល់ពេលមន់វាយល់ពីធម្មជាតិនៃខ្លួនវាថាវាពុំអាចស៊ីដុំមាសកើតវាតម្លាក់ដុំមាសនឹងចោលអាហ្នឹងគេហៅកើតសធាហើយយើងសប្តាហ៍ថ្ងៃមិនមែនធ្វើបុណ្យតែកើតសធាទេណាធ្វើបុណ្យទៅព្រោះប្រាថ្នាចង់បានស្អីដល់តអ្នកឲ្យពោដូចជាលោកសង្ឃខ្លះទៅដូចជាអាចារ្យខ្លះទៅក្នុងមនោគតិគាត់ទៀតជាមនុស្សដែលមានដូចថាស្លៀកតច្បងចពោប៉ុន្តែសំណានចិត្តមិនបលសត្វទៀតគាត់ឲ្យពោថាអូខំផឹងធ្វើបន់ទៅជាតិក្រោយបាននេះបាននោះនឹងកើតមានសុខមានចម្រើនអីអីអញ្ចឹងពុទ្ធមណែនអប់រំយើងឲ្យយើងទៅប្រាថ្នាអស់នោះទេពីព្រោះអស់នោះបើយើងសិក្សាខ្លួនយើងបានពិតប្រាកដណាយើងដឹងថាខ្លួនយើងអត់ប្រាថ្នានោះទេហើយពុទ្ធមិនដែលឲ្យតម្លៃទៅលើទ្រព្យសម្បត្តិទៅលើមាសប្រាក់ទៅលើកែវកងទៅលើបុណ្យស័ក្តិពុទ្ធមិនដែលឲ្យតម្លៃទៅលើកន្លែងហ្នឹងរឿងអីដែលយើងទាំងអស់គ្នាជាសាវករបស់ពុទ្ធឲ្យតែឲ្យពងអញ្ចឹងមកពីក្នុងសន្តានចិត្តយើងយល់ថាយើងអាចឆ្លៀតឱកាសទាញប្រយោជន៍បានកន្លែងហ្នឹងអត់មានហិរិទៀតណា
អ្នកដែលឲ្យពរនោះអត់មានហិរិទៀតហើយយើងសង្កេតមើលទៅយើងដឹងហើយបើអត់មានហិរិហើយគុណធម៌អត់ខ្ពស់ទេបើគុណធម៌អត់ខ្ពស់តាមធម៌ប្រពុតអត់ឲ្យគោរពទេអត់ឲ្យគោរពទៀតព្រោះជាវិធីបោកមួយទៀតអានឹងដែលប្រពុតគេថាធ្វើបុណ្យប្រកបដោយប្រាជ្ញាពេលណាយើងមានប្រាជ្ញានៅក្នុងនឹងអាបុណ្យរបស់យើងនឹងវាបានជាផលអ្នកខ្លះគេថាហេធ្វើឲ្យតែរួចរួចទៅទៅយើងដឹងតែពីដាក់រួចហើយយើងដឹងតែពីបានបុណ្យយើងដាក់ចំពោះអ្នកខុសវាកើតអាអ្នកវាកើតតែរបៀបនឹងមកច្រើនទៀតទៅជាទោសទៅជាទោសព្រោះអត់មានបញ្ញាឲ្យមនុស្សច្រើនពេកមនុស្សខ្លះខ្ជិលមនុស្សខ្លះទៀតឃើញយើងឲ្យលុយច្រើនច្រើនទៅយេម្នាក់នឹងមានលុយច្រើនណាមើលទៅសំសំលុយបានកំភ្លើងទិញកំភ្លើងប្លន់ទៀតចាប់ចំណិតទៀតហើយជាថាអូខ្ញុំធ្វើតែអំពើល្អហើយហេតុអីបានជួបអំពើអាក្រក់អញ្ចឹងជួបបាបមកវិញអញ្ចឹងមិនប្រកបដោយបញ្ញាធំចំណុចនឹងយើងត្រូវទួតពិនិត្យសកម្មភាពទាំងអស់ខ្លួនយើងយូរយូរទៅយើងនឹងស្គាល់ខ្លួនយើងពិតយើងនឹងស្គាល់ជីវិតបានយើងដឹងថាអូពិតជាចេះតិចមែនយើងចេះតិចមែនតែនអត់មានទាន់ចេះអីទាំងអស់ពេលហ្នឹងយើងចាប់ដើមរៀនសិក្សាស្គាល់ពីជីវិតស្គាល់ពីដំណើរជីវិតដល់ពេលស្គាល់ពីជីវិតស្គាល់ពីខ្លួនឯងនឹងច្បាស់លាស់ចាប់ដើមកើតសទ្ធាហ្មងអាការលែងចង់បានសម្រាប់បុគ្គលផ្ទាល់ខ្លួនហ្នឹងលែងកើតមានហ្មងមានតែមហិច្ឆតាសម្រាប់អ្នកដទៃដែលខ្ញុំសម្ភាសអាស៊ីសេរីខ្ញុំចាំពាក្យខ្ញុំណាខ្ញុំចាំខ្ញុំថាយើងទាំងអស់គ្នានឹងប្រឹងធ្វើឲ្យកើតសង្គមមួយដែលអ្នកមានស្រឡាញ់អ្នកក្រអ្នកក្រក៏ចេះស្រឡាញ់អ្នកមានមានរដ្ឋាភិបាលមួយដែលស្រឡាញ់ប្រជាពលរដ្ឋហើយមានប្រជាពលរដ្ឋមួយដែលស្រឡាញ់រដ្ឋាភិបាលដើម្បីសម្រេចបំណងនឹងបានបុគ្គលដែលប្រឹងធ្វើត្រូវមានប្រាថ្នាទូចសម្រាប់ផលប្រយោជន៍ផ្ទាល់ខ្លួនសម្រាប់ផ្ទាល់ខ្លួនប៉ុន្តែមានមហិច្ឆតាទូលាយសម្រាប់ជាតិបុគ្គលដែលមានមហិច្ឆតាតូចសម្រាប់ខ្លួនឯងដូចត្រីមិនងាយស៊ីនុយហ្នឹងតត្រីមិនងាយស៊ីនុយហ្នឹងមិនងាយទិញហ្នឹងមិនងាយដូរហ្នឹងមិនងាយពួកមិនងាយត្រូវហ្នឹងមនុស្សអញ្ចឹងបើនៅក្នុងសង្គមមួយដែលគេមើលឃើញតែប្រឆាំងជាមួយគេគេបាញ់កំឡាប់ចោលដូចលទ្ធិគីអញ្ចឹងពីពួកពួកអីវាមិនងាយត្រូវហើយមនុស្សដែលធ្វើអំពើល្អអញ្ចឹងឈ្នះអស់អំពើអាក្រក់ទាំងឡាយពីពួកតាមធម៌ប្រពុតអរិយសច្ចៈអូជាសច្ចៈធម៌គេថាប្រចាញ់អំពើអាក្រក់ដោយអំពើល្អមានតែអំពើល្អទេដែលឈ្នះអំពើអាក្រក់ជាសថាពរដល់ពេលយើងធ្វើត្រូវអញ្ចឹងគេមើលឃើញអត្តនឹងដែលគ្រោះថ្នាក់សម្រាប់អ្នកដែលធ្វើល្អគឺត្រង់កន្លែងហ្នឹងប៉ិនសួរមានវិបរិយសេរីថាអត់មានវិបរិយសេរីទៀតពួកអាយុវែងអាយុខ្លីនេះគ្រាន់តែជាការកំណត់ទេពីព្រោះបើសិនណាជាអាយុរបស់យើងសេចក្តីស្លាប់របស់យើងជ្រើសរើសដើម្បីជាប្រយោជន៍អ្នកដទៃអ្នកដែលមានការអប់រំខ្ពស់ព្រមទៀតពីពួកប្រើអាជីវិតហ្នឹងជាប្រយោជន៍សម្រាប់គេបានអ្នកខ្លះស្លាប់ទៅគ្មានណាប្រយោជន៍ផងត្រង់អាចំណុចហ្នឹងបានយើងមើលសិក្សាយូរយូរបានយើងដឹងថាជីវិតរបស់យើងត្រូវតែលះបង់ដើម្បីគោលដៅគឺប្រយោជន៍សម្រាប់អ្នកដទៃដោយសាររបៀបនឹងហើយបានយើងមានប្រវត្តិសាស្ត្រយើងមានអង្គរវត្តយើងមានអសរនៅសម្រាប់ពូជសាសន៍នីមួយៗគេមានអសរមានឡានមានម៉ូតូមានទូរស័ព្ទដៃពីព្រោះអ្នកទាំងអស់គ្នានឹងសុទ្ធតែជាអ្នកបូជាដើម្បីបុព្វហេតុមនុស្សចំនួនក្រោយប៉ុន្តែមានមនុស្សក្រៅទៀតបុព្វហេតុគេខំប្រឹងស្អាវជ្រាវប៉ុន្តែដោយវាវាក្នុងខ្លួនវាគ្មានវាគ្មានការអប់រំសិលធម៌វាទៅជាបរមាណោទៅបន្លាយលោកទៅទៅជាស្អីទៅជាស្អីទៅប៉ិនបើស្នាជាយើងនៅក្នុងនៃសិលធម៌ទៀតជួនកាលយើងអាចបង្កើតបរមាណោក្នុងនៃល្អទៀតគ្រប់បរមាណោដូចគ្នាប៉ុណ្ណាក្នុងសំណានរបស់យើងចង់យកទៅប្រើទៅអីដើម្បីរៀបចំសង្គមនឹងឲ្យយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចវាស៊ីសងលើសន្តានចិត្តទេអញ្ចឹងបានធម៌ប្រពុតតែក្តីសោកគឺកើតមកពីខាងក្នុងមនុស្សយើងចេះតែច្រឡំថាទាល់តែគេទៅសារទាល់តែគេមិនវាយប្រហារទាល់តែគេមិនជេរទាល់តែគេមិនស្ដីឲ្យបានកើតសេចក្តីសោកតាមធម៌ប្រពុតគឺថាពេលណាយើងបានធ្វើល្អហើយយើងកើតសេចក្តីសោកយើងមិនកើតភាពឈួលឆ្រាក្នុងហើយជាសេចក្តីសោកសេចក្តីសោកដែលកើតពីសេចក្តីសោកសេចក្តីស្ងប់គឺជាបរមសុខសូមអរគុណសូមគោរពបងប្អូនជនរំជាតិមនស្នាប់តជាថ្មីម្ដងទៀតប្រពុតព្រះបរមគ្រូនៃយើងកុំភ្លេចឲ្យសោះកុំភ្លេចឲ្យសោះឲ្យតែចូលតាមព្រះស្ដីប្រពុតគឺសត្វតាសួរតាហេតុអីដោយប្រពុតដោយព្រះអង្គមានសង្ឃិកាមិញថាទៀនហើយនឹងសធាត្រូវប្រកបដោយបញ្ញាប្រពុតអប់រំយើងអញ្ចឹងថាទៀនហើយនឹងសធានឹងត្រូវធ្វើដោយបញ្ញាជំនឿហើយនឹងការដែលបរិច្ចាគទៀនមានពីរប្រភេទគឺមានអមិសធាននិងធម្មធាននឹងត្រូវធ្វើដោយបញ្ញាយើងត្រូវដាក់សំណួរសួរថាហេតុអីបានប្រពុតឲ្យយើងឲ្យយើងធ្វើដោយបញ្ញាមិនមែនថាប្រពុតប្រាប់ថាណែឲ្យធ្វើដោយបញ្ញាស្អាប់ជឿរមងអត់ទេថាហេតុអីយើងពិចារណាទៅយូរឃើញថាហេតុអីបានតែប្រកបដោយបញ្ញាវាត្រូវអញ្ចឹងមែនឧទាហរណ៍ថាគេហៅយើងចូលបន់មួយឧបមាថាគេលោកធំជាងយើងប្តីយើងប្រពន្ធយើងបងប្អូនគ្រួសារយើងធ្វើការក្រុមម្នាក់នឹងហើយយើងធ្វើបន់
ยิงดังเคลียมทำมันเนี่ยนั่งคือบอลนะปุ่มแมนยึดตะกอสางเลยคือถ้าจองบานสลักสนาวตะเธอไอ้ไอ้ยิงจังอาบบอลได้ยิงปัดนาขนมเชียดโขยเชียดไอ้นั่งเคลียมบานเต้เวอัดบานได้ผู้เวกับปุ่มบอลแต่หายมันซ้ำแต่มันบานบอลเชียดเวียดโดจีโจรวมเทอมเปื่อเคราะห์จมูกเกย์จับดามินปัญญาทั้งหลายนั่งปัญญาทั้งหลายนั่งบ่ายยิงมันโจลกี่ไอ้เกี้ยบได้ยิงบึกยิงมันโจลกี่ไอ้เกี้ยบปุ่นยิงกี่ไอ้เกี้ยบก้นยิงแต่ยิงทั้งหลายจับดามินตายืนเถิดโจลเลยอ่ะโจลโจลขนมกับดักนาเขาโจลผู้ผู้ยืนจับบานไอ้ยืนแต่สู้กลุ่นยืนยืนจับบานเท้าขึ้นบานบอลเด้หรือขึ้นบานแต่เจ็ดมกเจ็ดข่อยไอ้เต้ให้เป็นนายยืนสักตาอัมพีอันฉบับหลวงเทียดยืนดังท่าเจ็ดมกเจ็ดข่อยนั่นวิญญาณมาเทียดยืนฉบับนั่งกลุ่นยืนอ่ะยืนดังท่าโอ้ขยมเอาอันนี้ปีพรุ่งขยมจ้องเรียซาตำนายไปยังตกยังบ้างก็ท่ากึดกึดโจกึดล้างวินเนอร์ซอลแต่ปัญญานั้นวินเนอร์ซอลแต่ปัญญานั้นปั้นปัญญาการนาขมิ้นสันดานเจ็ดน่ะเจ็ดนั่นโจดอ่ะเจ็ดอ่ะการน่าขมิ้นสันดานเจ็ดบอร์สับช่วยตุ๊บขมิ้นอ่ะเจ็ดได้ประกอบได้เมตตาการุณามุเตตาอัดมิ้นเจ็ดนั่งช่วยตุ๊บอ่ะปัญญานั่งการตะเชี่ยปึกปุลถ้าปัญญาได้ขมิ้นสละท้อปัญญาได้ขมิ้นสละท้อปีปัวขนงสันดานเจ็ดนั่งสละท้อไปในขนงเจ็ดสละท้อแม่ในขนงปัญญาได้สละท้อในขนงเจ็ดยังยังอาชาปัญญาได้ขมิ้นสละท้อนั่นเนี่ยนโยบายมากับลูกอ่ะปีปัวอัดมิ้นยำใจอย่างยี่ถ้าอัดมิ้นแบดโง่นะมีในแต่อัดมิ้นเจ็ดบอร์สับដល់អត់មានចិត្តបរិសុទ្ធអាតកចិត្តទាំងអស់ហ្នឹងវាបំរើចិត្តអាចិត្តហ្នឹងវាចង់ល្បិចកលអញ្ចឹងទៅអាបញ្ញាហ្នឹងវានាំគ្នាជួយរកតកចិត្តវាឡើងទៅជាតកចិត្តវាទៅជាល្បិចកលអញ្ចឹងបានខ្ញុំប្រាប់ថាអាដុំចិត្តនោះអាចិត្តដែលប្រកបដោយសលធម៌នោះវាធ្វើឲ្យអាតកចិត្តទាំងឡាយហ្នឹងវាអត់ធ្វើឲ្យវាធ្វើឲ្យអាតកចិត្តទាំងឡាយហ្នឹងវាមានភាពបរិសុទ្ធដល់មានភាពបរិសុទ្ធយិនហៅតកចិត្តអត់ហៅល្បិចកលទេអញ្ចឹងល្បិចកលឬក៏តកចិត្តវាអាស្រ័យទៅលើចិត្តខ្ញុំលើកឧទាហរណ៍គូ81គាត់លាក់ជំងឺគេថាមើលទៅឃើញអេតមើលទៅឃើញអេតសណ្ដានចិត្តគាត់គាត់គិតព្រៀនថាទេបើអញប្រាប់អ្នកនឹងត្រង់ទៅអ្នកនឹងអាចនឹងឈឺព្រៀនឈឺទៅវាអាចស្លាប់អាចអីអញ្ចឹងវាជាតតិចគាត់គិតថាអូកុំឲ្យនាងស្លាប់ឥឡូវប្រាប់កុំអាប្រាប់នាងប៉ុន្តែទៅប្រាប់លួងលោមប្រាប់ប្តីនាងជាចេះគាត់កុហកអាវាជាតតិចវាអាស្រ័យទៅលើសណ្ដានចិត្តអញ្ចឹងបានពីរនឹងវាត្រូវតាក់ទងជាមួយគ្នាអាតតិចបញ្ញានឹងជាមួយនឹងចិត្តត្រូវបរិសុទ្ធពីរនឹងត្រូវដើរទៅគ្នាបើមានតែបញ្ញាអត់មានចិត្តបរិសុទ្ធអាបញ្ញានឹងវានាំគ្នាជួយបំរើអាចិត្តខូចងប់គ្នាជួយបំរើអាចិត្តខូចប៉ុន្តែបើចិត្តនឹងអប់រំហើយអប់រំឲ្យមានសន្តានចិត្តចេះតែមេត្តាករុណាមុទិតាដល់យើងយកអាការពិចារណានឹងមកបកើតចិត្តយើងអញ្ចឹងហើយអាខួរក្បាលទាំងអស់ហ្នឹងអាបញ្ញាទាំងអស់ហ្នឹងវាចូលដល់តតិចទាំងអស់សត្វកសបទាំងអស់ឧទាហរណ៍ថាយើងកសាងវត្តយើងចង់កសាងសាលារៀនមួយទុកឲ្យកូនសិស្សរៀនក៏ប៉ុន្តែយើងពេលណាយើងធ្វើបុណ្យការប្រមូលបច្ច័យបើយើងប្រាប់ថាយើងទៅកសាងសាលារៀនយាយក៏អត់ចូលពួកគាត់ចេះតែគិតថាធ្វើពហិបានបុណ្យជាងអញ្ចឹងយើងភូតគាត់ថាកសាងពហិធ្វើបុណ្យកសាងពហិប៉ុន្តែវាបានលុយពីពហិយកទៅកសាងសាលារៀនស៊ីសងលើសន្តានចិត្តសន្តានចិត្តវាយើងបរិសុទ្ធមនុស្សដែលមានហេរៈមនុស្សដែលមានការខ្មាស់បាបធ្វើប្រកបដោយប្រយោជន៍បើមិនធ្វើអញ្ចឹងគាត់មិនចូលលុយយើងសួរដល់ពេលចុងក្រោយត្រូវអត់ធ្វើពោះហ៊ានចេះកូនគាត់អាហ្នឹងគេហៅតតិចពេលណាយើងមិនសម្អាតចិត្តទេវាចូលដល់ល្បិចកលឧទាហរណ៍ខ្ញុំលើករឿងមកឧទាហរណ៍មួយអំពើដូចគ្នាប៉ុន្តែយើងបែងចែកបាទឧទាហរណ៍ថាចែកសម្បត្តិបុណ្យយើងនឹកឃើញហ្នឹងបើអញសេសម្បត្តិបុណ្យចែកទេគេយល់ថាហ៊ីមកគៀសតបុណ្យអញទៀតហ៎អង្គាសបនអង្គាសបនឃើញហ៎រឿងវិញចឹងប៉ុន្តែដល់ពេលក្នុងសណ្ឋានចិត្តយើងគិតមនុស្សដែលមានគឺថាមនុស្សដែលមានការអប់រំខ្ពស់មានសណ្ឋានចិត្តយើងដឹងយើងអាចធ្វើបនបានទៀតឧទាហរណ៍តែយើងគិតថាអូយមីងពូនោះគាត់ដើរលេងចង់រួចហើយហើយគាត់អត់ស្ូវបានធ្វើបនទៀតអញ្ចឹងយើងចែកសម្បត្តិបនមួយឲ្យគាត់ដើម្បីឲ្យគាត់បានធ្វើបនផងក្នុងកំណត់យើងបានឲ្យចង់ឲ្យគាត់បានធ្វើបនផងស្ាប់ឲ្យយើងចែកសម្បត្តិទៅឲ្យគាត់ព្រមក្នុងសណ្ឋានចិត្តអញ្ចឹងយើងទៅសេសម្បត្តិមួយព្រមជូនទៅឲ្យគាត់ព្រមចាប់គាត់គិតថាហ៊ីមកចែកសម្បត្តិឲ្យអញចង់បានតលុយយកទៅធ្វើអីមកធ្វើអំពើຕົកទៀតហើយសួរថាយើងបានបន់ហើយយើងបានបន់ពីពួកសណ្ដានចិត្តរបស់យើងយើងចង់គាត់ជួយគាត់ពេលដែលគាត់ថាឲ្យគាត់ឬក៏គាត់មិនថាមកយើងគាត់ចូលបន់ប៉ុន្តែគាត់និយាយប្រាប់អ្នកដទៃថាអូយមកចង់បានតលុយឃើញតែហៅឯងបន់យើងសើចពីពួកក្នុងចិត្តរបស់យើងយើងដឹងខ្លួនយើងថាពេលដែលយើងទៅសេយើងចង់ឲ្យគាត់បានជួយបន់អាមួយទៀតយើងនឹកឃើញណាស់ហេពេលហ្នឹងបើចូលសម្បត្តិបន់អត់ខាតទេយើងដាក់អាស្រមសម្បត្តិបន់ហ្នឹងឲ្យថ្លៃបន្តិចពួកឲ្យតប៉ែកហ្នឹងចូលលុយច្រើនក្នុងសណ្ដានចិត្តយើងខូចហ្នឹង
นี่เจลใบกอลนี่เจลใบกอลเนี่ยได้โจบอลเนาะแต่เนี่ยได้โจบอลกี่เท่าโอ้กี่กรุบอันเนี่ยกี่เอาลอยมาเอายืงกี่เอาโจบอลเชิญปั้นนักน้องเจ็ดยืงยืนดังเนี่ยอัดเสียสละได้อันนึงให้เจลใบกอลมนุษย์ที่นี่ให้ได้อัดเธอการได้ให้บกกลได้โจบอลชมวยมนุษย์จังอ่ะอันนึงอัดบานเจียประหยัดได้แต่อัดบานเจียประหยัดกี่หายแต่อัดบานบอลน่ะน้องอัดแต่นึงเนี่ยครบจังเบอร์จังอ้อปุ๊บทางเอาเมียนอัดแต่ให้อัดแต่นาวเนียทาวเมียนในทักปังเลือกลวนไอ้ดำใบสวายยลสเพียกาต่างหลายในจุมมิงลวนเป็นนังยังฟื้นกาต่างอ้อประกอบได้กระไดประมาณเหมือนเหม็นฟื้นได้กระไดประมาณที่สมอกุลชีสกระไดมันจบยมเมียนตายสกระไดอัมพิวเนียวตลอดปีปรอดทางสมบองโอนต่างอ้อจึงสนับตามด่านรอสกรรมเพียบระบอนเนี่ยนโยบายตามระยะกระสายกระดอยตามระยะปอระเบียนกระดอยครุบปอครุบไอ้ต่างอ้อบองโอนตามด่านให้บองโอนพิจารณาบงป่วนกมโยกเจ็ดแต่กัดกระไดเอาไว้ถึงอ๋อบงป่วนเธอต่ำก้อนเจ็ดเอาเนื้อเชี่ยกระดาลเนื้อเงี้ยมบงป่วนกมโยกเจ็ดแต่ความตรอปีน้าบงป่วนเจอโยกเจ็ดแต่ความตรอกี่ท่าชโลกันเจาะทมิตรนิตรานั่งงงงึดตั้งบางเพลงปีพรัวไอ้ปีพรัวอ่ะกระแตดอยหลุมเอียงดอยสอบดอยสลายนั่งเวทผู้เอายืงบังบางเพลงจะเป็นแต่หลังงึดปีนั้นหลังงึดยืงบางปอระเมียนเขาปีบางปอระเมียนเขาวันในใช้ก็เขาอาตนึงแต่ยมสมบัติวเนื้อไอ้บองโอนตามด่านรอเนี่ยนโยบายต่างอ้อนำไปบันดอกในกุณฑ์ท้อระบาดเนี่ยนโยบายในขนมสังคมขมายิงหลังเว้นผู้หายได้มันยังทำบันดอกปีผัวไปเชียบรถจีเนี่ยดับบรรทุกตอนไงคอยไปเชียบรถเลงเอาไอ้ตำไรตะลือเนี่ยนโยบายเบาปราเนี่ยนโยบายเบาปราเลงเมียนอ่ะเทเพียบมีในทางปุ่มเมียนชีวิตรู้เนื้อขนมสังคมขมายบานเต็มเมียนชีวิตรู้เนื้อทีนี้มันเมียนทางชีวิตระบาดมันดูเต็มคือชีวิตนโยบายแบบระบายก้อเท่าเทียบนั่งสมกุล